អញឲ្យឯងជ័យមិនមែនថាអញមានទេតែអញទឹកចិត្តថាពួកម៉ាក់អញឲ្យជ័យទៅដើម្បីគាត់ថាឯងអត់កូនឈឺឬឯងបញ្ហានេះមួយអញឲ្យជ័យមិនមែនអញមានលុយទេអញក៏អត់លុយដែរតែអញគ្រាន់តែឃើញឯងថាឯងជាពួកម៉ាក់អញមកអញឲ្យជ័យឥឡូវអញសួរឲ្យតិចមើលមិនបែរជួយចិត្តផឹកកាហ្វេព្រលឹមឡើងព្រលឹមឡើងណាអញឃើញគេផឹកកាហ្វេព្រលឹមឡើងមិនវាឆ្ងាញ់ឬក៏មិនបានជួយចិត្តផឹកកាហ្វេអញបើសិនមកអញព្រលឹមឡើងបានផឹកកាហ្វេមិនថាកាហ្វេហ្នឹងមកកញ្ចប់500មួយកែវហ្នឹង2រៀលមួយកែវហ្នឹង5ដុល្លារក៏ដោយនៅពេលអញផឹកទៅមានអារម្មណ៍ស្រស់ស្រាយមានអារម្មណ៍ថាគិតចេញហ្មងអ្វីដែលថាអញ stress អ្វីដែលអញនឹកមិនចេញគឺគិតចេញហ្មងគឺឆ្វាចហ្មងនិយាយវាអត់លុយទេផឹកកាហ្វេរហូតអញឆ្ងល់ឯងអត់ចេះសំចៃលុយសោះណាបើអត់បានផឹកកាហ្វេទេអារម្មណ៍អញដូចថាធុញថប់គិតអីមិនចេញអ្វីដែលថាពីមុនមកគឺអត់ចេញគឺគិតអត់ចេញហ្មងអូអញ្ចឹងតែឯងបានផឹកកាហ្វេទៅមានអារម្មណ៍ថាឯងបានស្រស់ស្រាយគិតអីចេញច្រើនអ្វីដែលថាពីមុនមុនមកដែលដែលភ្លេចគឺចងចាំវិញទាំងអស់ហ្មងបើបានផឹកកាហ្វេមកគឺអារម្មណ៍ស្រស់ស្រាយគឺ refresh ហ្មង refresh ហ្មងគឺគិតចេញហ្មងទៅចុះឯងពាក់លុយ20ម៉ឺនកាសងចាអូអញមិនកាចចងចាំទៀតអើយមិនកាចចងចាំទៀតអើយស្អីទេអាបើមិនលើករឿងពាក់លុយគឺឯងបាត់ការចងចាំវិញណាមិនសូវលះមិនសូវអីណាឯងក៏និយាយនេះមកអាចស្គាល់ខ្សែក្បាត់អត់អើយកុំថាអានខឹងអាអញមានអញសងហើយបើអញមិនទាន់មានអញសងមិនអឺខែក្រោយនិងខែក្រោយអញគិតមើលឯងឯងចេញដំបងអឺឥឡូវអញចេញ20ម៉ឺនបាក់លុយសងបាក់លុយស្អែកសងហើយឥឡូវប៉ុន្មានហើយ2ឆ្នាំហើយបែរគ្រាន់តែឯងចេះអញ2ឆ្នាំណាស្អែកសងស្អែកសង2ឆ្នាំអាគាត់មើលមុំសងហើយឯងគួរឲ្យយល់អញចឹងផងអាអញឲ្យឯងជ័យមិនមែនថាអញមានទេតែអញទឹកចិត្តថាពួកម៉ាក់អញឲ្យជ័យទៅដើម្បីគាត់ថាឯងអត់កូនឈឺឬឯងបញ្ហានេះមួយអញឲ្យជ័យមិនមែនអញមានលុយទេអញក៏អត់លុយដែរតែអញគ្រាន់តែឃើញឯងថាឯងជាពួកម៉ាក់អញមកអញឲ្យជ័យតែឯងនឹកគិតអញ្ចឹងមកអញអើយមានលុយផឹកកាហ្វេរាល់ថ្ងៃតែអញសំចិត្តចេញសងអញទេជ័យតែមួយខែដំបូងឡើងដល់ប្រហែលខែគេនោះអញក៏មិនឡើងដល់ប្រហែលខែ2ឆ្នាំហើយនេះតាំងពី2025ឥឡូវដល់2026ហើយអាគិតមើលមើលម៉ែនេះយ៉ាប់មែនមកថាគេវាយថាគេខូច